Klang Fuerte ខ្ញុំបាត់ឈ្មោះហើយរាវីខ្ញុំទៅដើរលេងជុំគ្រួសារនៅខេត្តបាត់ដំបងតែរកពេលមកខ្ញុំត្រូវចូលចាក់តាំងទៅហើយមកពីងុយដេកផងហើយចុះទៅដល់ទីប៊ូត្រង់ទៅញ៉ាំប៊ូត្រង់ចូលទីប៊ូត្រង់4កំប៉ុងលោកអាញ៉ាំហើយយកមកចែកគ្នាម្នាក់មួយកំប៉ុងមួយម៉ែមួយបងគាត់ចុងក្រោយគេហើយដល់ពេលមុនឡប់ទៅ5000មួយកំប៉ុងបើមិនចេះបាទឥឡូវហើយតាក្រោយត្រូវឡានមួយឡានមកទៅជិតប៊ូត្រង់កំប៉ុងវែងថ្មីហ្នឹងរួចឆ្ងាញ់ញ៉ាំទៅមានកម្លាំងហ្មងសូមប្រាប់ផ្ញើទៅបងប្អូនទាំងអស់គ្នាឲ្យជួយគាំទ្រប៊ូត្រង់ប៊ូត្រង់មានវ៉ាន់ត្រូវពិតៗ Boost from our block, our tool.